ញោមអត់ដឹងថាមានបងប្អូនណាខ្លះដែលគាត់ចូលចិត្តនៅតែផ្ទះដូចញោមហ៎លើកលែងតែថាថ្ងៃហ្នឹងមានការងារសំខាន់អីត្រូវទៅបំពេញនៅខាងក្រៅបាទញោមចេញពីផ្ទះនិយាយទៅគឺស្រឡាញ់ផ្ទះខ្លាំងមែនទែនចឹងថ្ងៃនេះញោមមានរឿងសំខាន់ពីរដែលត្រូវធ្វើហើយរឿងសំខាន់ទី1នោះគឺមកទិញសៀវភៅបងប្អូនទាំងអស់គ្នាចឹងដើរមកដល់កន្លែងលក់សៀវភៅហ្នឹងគេថាសំដៅទៅរកសៀវភៅចិត្តវិទ្យាតែម្ដងពួកអីចូលចិត្តខ្លាំងមែនទែនហើយនិយាយត្រង់ក្នុងចិត្តរបស់ញោមពេលទៅដល់កន្លែងលក់សៀវភៅហ្នឹងគឺថាសឹងទៅប្រមូលទិញយកទាំងអស់ហ្នឹងហ្មងពួកឃើញសៀវភៅមួយណាក៏ឆောင်းអានដែរហើយដោយសៀវភៅដែលញោមកំពុងតែកាន់នេះចឹងគឺថាអ្នកនិពន្ធគាត់ជាអ្នកចិត្តសាស្ត្រជាអ្នកផ្នែកខាងប្រព័ន្ធភាសាដែលញោមចូលចិត្តតាមដានពួកគាត់ខ្លាំងមែនទែននិយាយទៅឃើញសៀវភៅគឺថាញោមអខ្លាំងមែនទែនហើយចង់ប្រមូលទិញយកទាំងអស់ហ្នឹងបើតែចង់ក្រោយសម្រេចចិត្តថាទិញតែ2ក្បាលបានហើយទិញតាមលទ្ធភាពចាំអានចប់ចាំមកទិញម្ដងទៀតនិយាយញោមបងអូនសម្រាប់ញោមការចំណាយលុយទៅលើការទិញសៀវភៅទៅលើការស្វែងរកចំណេះដឹងឬក៏ការចំណាយលុយទៅលើការអភិវឌ្ឍសមត្ថភាពខ្លួនឯងនឹងវាគឺជាការវិនិយោគដែលអត់ចេះខាតបង់ទេប៉ុន្តែលទ្ធផលចុងក្រោយដែលយើងទទួលបានវាលើសពីអ្វីដែលយើងបានចំណាយទៀតហើយរឿងសំខាន់ទី2ហ្នឹងគឺញោមមកស្តង់ធនាគារស្ថាបនាដើម្បីបើកគណនីសន្សំឆ្លាតវៃបងប្អូនទាំងអស់គ្នាជាងសម្រាប់ទីតាំងស្តង់ហ្នឹងគឺស្ថិតនៅក្នុងផ្សារទំនើប Aeon Mall សែនសុខជាន់ផ្ទាល់ដីតែម្ដងបងនិយាយទៅគឺនៅជិត Aeon Supermarket ឬក៏នៅទល់មុខហាងនំប៉ាំងប្រថកបងប្អូនហើយស្តង់នោះគឺគាត់ដាក់ចាប់ពីថ្ងៃទី24រហូតដល់ថ្ងៃទី26ខែឧសភានិយាយទៅគឺថ្ងៃចុងសប្តាហ៍សុខសៅរ៍អាទិត្យនឹងឯងអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាបានទៅដល់ផ្សារ Aeon សែនសុខថ្ងៃសៅរ៍អាទិត្យនេះអីអាចឈៀងចូលទៅសួរព័ត៌មានឬក៏អាចបើកគណនីសន្សំដូចខ្ញុំក៏បានដែរដោយសារតែចំណេញខ្លាំងមែនទែនបងប្អូនយើងទៅសួរព័ត៌មានឬក៏បើកគណនីឬក៏សួរអំពីសេវាកម្ចីឬក៏សេវាសម្រាប់អាជីវកម្មមួយចំនួនហ្នឹងគឺយើងនឹងទទួលបានកដោដូចខ្ញុំបង្ហាញមុនហ្នឹងអញ្ចឹងមានឆាតមានកូនកង្ហាលមានកូនសភៅឬក៏មានកបូស្ពាយអីហ្នឹងអញ្ចឹងកុំឲ្យខាតពេលយូរឥឡូវខ្ញុំទៅបើកគណនីមួយសិនអូខ្ញុំភ្លេចបញ្ជាក់ទៅបងប្អូនបើសិនជាបងប្អូនទៅកុំភ្លេចយកអត្តសញ្ញាណប័ណ្ណទៅផងហើយខ្ញុំជ្រើសរើសបើកគណនីសន្សំឆ្លាតវៃដោយសារតែវាជាជំរើសសន្សំមួយដែលផ្ដល់ឲ្យយើងនៅអត្រាការប្រាក់ដែលខ្ពស់បងប្អូនហើយលក្ខខណ្ឌនៅក្នុងការដកប្រាក់ហ្នឹងក៏ងាយស្រួលសមស្របទៅតាមតម្រូវការផ្ទាល់ខ្លួនរបស់យើងហើយវាក៏អត់ប៉ះពាល់ទៅដល់អត្រាការប្រាក់ដែលយើងនឹងទទួលបានដែរលើសពីនឹងទៅទៀតយើងអាចដាក់ប្រាក់បន្ថែមចូលទៅក្នុងគណនីរបស់យើងបានគ្រប់ពេលយើងមានន័យថាលុយសន្សំរបស់យើងវាចេះតែកើនឡើងហើយការប្រាក់ក៏ខាងធនាគារទូទាត់ឲ្យយើងជារៀងរាល់ខែដូចគ្នាអ្វីដែលកាន់តែពិសេសហ្នឹងគឺបើសិនជាបងប្អូនបើកគណនីសន្សំឆ្លាតវៃចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2024នេះគឺយើងនឹងមានឱកាសឈ្នះមាសសុទ្ធឈ្នះទូរស័ព្ទដៃទំនើប iPhone 15 Pro Max និងមានលកាដៃទំនើបជាច្រើនទៀតនិយាយទៅបងស្រីដែលគាត់នឹងអង្គុយជាប់ខ្ញុំនឹងក៏គាត់ចាប់អារម្មណ៍ឲ្យបើកគណនីសន្សំឆ្លាតវៃដូចគ្នាអញ្ចឹងបើសិនជាបងប្អូនមានតម្រូវការបងប្អូនចង់គិតអំពីគម្រោងហិរញ្ញវត្ថុចង់សំប្រាក់អីអាចមកបើកគណនីសន្សំឆ្លាតវៃនៅស្តង់ស្ថាបនានៅថ្ងៃចុងសប្តាហ៍នេះចា៎នេះខ្ញុំបានធ្វើរឿងដែលសំខាន់ពីរសម្រាប់អនាគតរបស់ខ្លួនឯងទី1ខ្ញុំបានវិនិយោគទៅលើចំណេះដឹងតាមរយៈការទិញសៀវភៅអានទី2ខ្ញុំបានមកបើកគណនីសន្សំឆ្លាតវៃព្រោះខ្ញុំបានគិតគូរអំពីគម្រោងហិរញ្ញវត្ថុរបស់ខ្លួនឯងហើយនៅថ្ងៃស្អែកនេះក៏ខ្ញុំមានវីដេអូមួយដើម្បីចែករំលែកបងប្អូនទាំងអស់គ្នាអំពីចំណេះដឹងផ្នែកហិរញ្ញវត្ថុដូចគ្នាអញ្ចឹងកុំភ្លេចតាមដានវីដេអូថ្ងៃស្អែកម៉ោង6ល្ងាចបងប្អូនអរគុណច្រើនបងប្អូនបាយបាយបង្កើតគណនីសន្សំឆ្លាតវៃឬដាក់ប្រាក់សន្សំបន្ថែមពេលនេះលោកអ្នកនឹងមានឱកាសឈ្នះមាសសុទ្ធមួយដំឡើងទូរស័ព្ទ iPhone 15 Pro Max និងនាឡិកាដៃទំនើប Garmin Instinct 2ជាច្រើនរង្វាន់ទៀតផង។